ខេត្តស្ទឹងត្រែងមួយទៀតហើយចាប់ផ្ដើមរកឃើញអ្នកកើតកូវីដជាលើកដំបូងទៅលើស្ត្រីម្នាក់នៅក្នុងស្រុកមួយបងប្អូនជាទីគោរពរាប់អាននៅក្នុងខេត្តស្ទឹងត្រែងគឺជាករណីដំបូងនៅក្នុងករណីកូវីដ19ដែលមិនធ្លាប់មានសោះនៅក្នុងខេត្តនេះគឺត្រូវបានរកឃើញហើយទៅលើស្ត្រីជនជាតិខ្មែរដំបូងដែលនៅក្នុងខេត្តស្ទឹងត្រែងនេះបានឆ្លងនៅជំងឺកូវីដ19ដែលជាជំងឺកាចសាហាវរដ្ឋបាលខេត្តស្ទឹងត្រែងលោកបានធ្វើសេចក្តីប្រកាសនៅពេលថ្មីៗដើម្បីឲ្យប្រជាពលរដ្ឋមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះជំងឺ COVID-19 ដែលមានករណីឆ្លងរីករាលដាលពីម្នាក់ទៅម្នាក់បើពីតំបន់មួយទៅតំបន់មួយយ៉ាងឆាប់រហ័សខេត្តស្ទឹងត្រែងនៅព្រឹកថ្ងៃទី1ខែឧសភាឆ្នាំ2021បានប្រកាសពីការរកឃើញករណីវិជ្ជមាន COVID-19ជាលើកដំបូងដែលកើតឡើងទៅលើស្ត្រីម្នាក់រស់នៅក្នុងភូមិអូរស័យកណ្ដាលឃុំអូរស័យកណ្ដាលស្រុកសៀមបូកបាននៅក្នុងពេលនោះផងដែរបើយោងទៅតាមសេចក្តីប្រកាសព័ត៌មានរបស់មន្ទីរសុខាភិបាលខេត្តស្ទឹងត្រែងដែលបណ្ដាញព័ត៌មានទទួលបានមន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តស្ទឹងត្រែងបានបញ្ជាក់ថាក្រុមការងារឆ្លើយតបបន្ទាន់របស់មន្ត្រីសុខាភិបាលខេត្តបានពិនិត្យសុខភាពនិងយកសំណាក់វត្ថុវិភាគដើម្បីពិនិត្យរោគជំងឺកូវីដចំនួន1អ្នកឈ្មោះលីសុភាភេទស្រីអាយុ24ឆ្នាំមានទីលំនៅនៅក្នុងភូមិរស័យកណ្ដាលឃុំអូរស័យកណ្ដាលស្រុកសៀមបូកខេត្តស្ទឹងត្រែងនឹងបានធ្វើការអប់រំនៅវិធានការការពារនៃជំងឺកូវីដ19និងអប់រំបើការដាក់ខ្លួននៅដាច់ដោយឡែករយៈពេល14ថ្ងៃនៅមណ្ឌលធ្វើចតឡេសាកម្រិត1និងបាននៅក្នុងខេត្តស្ទឹងត្រែងដើម្បីធ្វើការតាមដានសុខភាពជាប្រចាំហើយបានជោគសំណាកធ្វើការដឹកជញ្ជូនទៅកាន់មន្ទីរពេទ្យព្រះកេតុមីលីនៅក្នុងថ្ងៃទី28ខែមេសាឆ្នាំ2021រហូតដល់ម៉ោង19:00នាទីព្រឹកនៅក្នុងថ្ងៃទី1ខែឧសភាឆ្នាំ2021លទ្ធផលរបស់មន្ទីរកេតូមេលីបានបញ្ជាក់ថាមានផ្ទុកនៅជំងឺ COVID-19 ក្រុមការងារឆ្លើយតបបន្ទាន់មន្ទីរសុខាភិបាលខេត្តបានធ្វើការដឹកជញ្ជូនពីមណ្ឌលធ្វើចតឡេសាកម្រិត1មកកាន់មណ្ឌលចតឡេសាកម្រិត2និងដើម្បីធ្វើការព្យាបាលនឹងមន្ទីរសុខាភិបាលខេត្តសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅបំផុតជូនដល់ថ្នាក់ដឹកនាំខេត្តថ្នាក់ដឹកនាំមន្ទីរនិងមន្ទីរសុខាភិបាលនិងក្រុមគ្រូពេទ្យទាំងអស់និងអាជ្ញាធរពាក់ព័ន្ធទាំងអស់កងកម្លាំងសមត្ថកិច្ចនិងអង្គការជាដៃគូដែលបានបំពេញភារកិច្ចបានយ៉ាងល្អប្រសើរបំផុតនៅក្នុងការជួយពិនិត្យសុខភាពនិងការចោះស្រាវជ្រាវរោគករណី COVID-19 រួមទាំងវិធានការដាក់ចេញឲ្យដាច់ដោយឡែកដើម្បីទប់ស្កាត់ការឆ្លងនៃវីរុស COVID-19 បានទាន់ពេលវេលាផងដែរប្រសិនបើបងប្អូនប្រជាពលរដ្ឋណាម្នាក់មានចម្ងល់ឬក៏បញ្ហាសុខភាពផ្ទាល់ខ្លួនដែលទាក់ទងជាមួយនឹងជំងឺ COVID-19 បងប្អូនប្រញាប់ប្រញាល់ទៅកាន់មណ្ឌលសុខភាពឬមន្ទីរពេទ្យបងឯកដែលនៅខេត្តដែលនៅជិតលោកអ្នកបំផុតឬក៏អាចសាកសួរព័ត៌មានលម្អិតមកកាន់ក្រុមការងារឆ្លើយតបបន្ទាន់តាមរយៈលេខទូរស័ព្ទ017 5780000បាននឹង088 8778103ដើមនិង071 6 7623 20 ផងដែរនិង097 26 30 1564ឬក៏លេខទូរស័ព្ទតាមរយៈលេខ hotline 3115ដោយឥតគិតថ្លៃបើដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like